ជំរាបសួរបងប្អូនទាំងអស់គ្នាជំរាបសួរសាជាថ្មីបងប្អូនខ្ញុំថ្ងៃនេះខ្ញុំមានចម្ងល់មែនទែនបងប្អូនខ្ញុំឆ្ងល់ថាហេតុអីបានបងប្អូនយើងឲ្យតែនិយាយពាក់ព័ន្ធទៅនឹងរឿងនយោបាយបងប្អូនយើងគិតផ្សេងបងប្អូនគិតផ្សេងពេលហ្នឹងខ្ញុំក៏ដឹងថាមិនទេបងប្អូនប៉ុន្តែថាចេះបងប្អូនការចូលរួមនៅក្នុងសកម្មភាពឬមួយក៏ជីវភាពនយោបាយបងប្អូនគឺមានកំណត់នៅក្នុងច្បាប់បងប្អូនកំណត់នៅច្បាប់បានប្រគល់សិទ្ធិឲ្យប្រជាពលរដ្ឋចូលរួមយ៉ាងសកម្មនៅក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌របស់ប្រទេសជាតិខ្លួនបងប្អូនអញ្ចឹងប្រជាពលរដ្ឋមានសិទ្ធិក្នុងការធ្វើនយោបាយដើម្បីផលប្រយោជន៍ប្រទេសជាតិក៏ដូចជាផលប្រយោជន៍រួមបងប្អូនហើយនៅពេលដែលប្រជាពលរដ្ឋគាត់ចាប់ដើមធ្វើនយោបាយគាត់អាចប្រមូលគ្នាមកដើម្បីគ្រប់ចំនួនកំណត់ហើយបង្កើតជាគណៈបកនយោបាយអញ្ចឹងដល់ពេលបងប្អូនរៀងខ្លះគាត់មានទស្សនៈផ្សេងទៅលើទស្សនវិជ្ជារបស់នយោបាយនឹងក៏ខ្ញុំអត់មានយោបល់ជាមួយបងដែរតែជាក់ស្ដែងបងប្អូនយើងមើលទស្សនវិជ្ជាទូទៅជាលក្ខណៈសកលបងប្អូនជាលក្ខណៈសកលគឺយើងមើលប្រទេសផ្សេងដែលគេជាប្រទេសលទ្ធិប្រជាធិបតេយ្យសេរីពហុបកបងប្អូនគេមានអ្នកនយោបាយគេថ្មីចេះហ្មងចេញមកផ្លែកដូចជាប្រទេសដែលយើងធ្លាប់ស្គាល់អញ្ចឹងប្រទេសអមិតយើងបងប្អូនមានអ្នកនយោបាយគេក្មេងចេញមកធ្វើនយោបាយបង្កើតគណៈបកគឺអាយុគេល្បាក់ខ្ញុំហ្នឹងឯងបងប្អូនល្បាក់ខ្ញុំឯងហើយអញ្ចឹងសម្រាប់ខ្ញុំបងប្អូនខ្ញុំធ្វើនយោបាយនេះគឺខ្ញុំធ្វើនយោបាយក្នុងនាមខ្ញុំបងប្អូនក្នុងនាមខ្ញុំអត់មានតំណែងតំណងជាមួយនឹងពូមីងអ៊ំចាស់ចំនួនមុនទេអិសរាជជននយោបាយចំនួនមុនខ្ញុំអត់ដែរស្គាល់គាត់ទេបងប្អូនគឺខ្ញុំធ្វើនយោបាយក្នុងនាមខ្ញុំហើយស្វែងរកបងប្អូនដែលមានឆន្ទៈរួមគ្នាដើម្បីបង្កើតគណៈបកនយោបាយមួយអញ្ចឹងគណៈបកនយោបាយដែលបង្កើតនោះបងប្អូននៅពេលដែលបងប្អូនរួមឆន្ទៈជាមួយខ្ញុំហ្នឹងគឺគណៈបកហ្នឹងគឺជាគណៈបករបស់យើងបងប្អូនគណៈបករបស់យើងមិនមែនយើងចូលគណៈបកទេគឺគណៈបករបស់យើងអញ្ចឹងខ្ញុំសរុបជូនបងប្អូនវិញបងប្អូនទស្សនវិជ្ជានយោបាយទូទៅនៅក្នុងប្រទេសដែលជាលទ្ធិប្រជាធិបតេយ្យសេរីពហុបកបងប្អូនមានអ្នកនយោបាយថ្មីចេញមកធ្វើនយោបាយជារឿងសាមញ្ញទេដូចជាខ្ញុំបច្ចុប្បន្នអញ្ចឹងគឺខ្ញុំថ្មីចេះមកអត់មានពាក់ព័ន្ធអីទេគឺស្វែងរកបងប្អូនដែលមានឆន្ទៈរួមដើម្បីបង្កើតគណៈបកនយោបាយបាទអញ្ចឹងបើបងប្អូនមានចំណាប់អារម្មណ៍ក្នុងការបង្កើតគណៈបកនយោបាយជាមួយខ្ញុំសូមអញ្ជើញបងប្អូនហើយបងប្អូនអាច scan QR code ដែលខ្ញុំភ្ជាប់មកនេះដើម្បីតាក់ទងខ្ញុំដើម្បីយើងរួមឆន្ទៈនេះបង្កើតគណៈបកនយោបាយបាទអរគុណបងប្អូនទាំងអស់គ្នាជម្រាបលាបងប្អូន